បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងនៅក្នុងមេរៀននេះលោកគ្រូនឹងបង្ហាញទាក់ទងទៅនឹងការគូកំប៉ុងហើយអ្វីដែលសំខាន់គឺផ្ទៃខាងលើនៃកម្របកំប៉ុងហ្នឹងហើយផ្ទៃខាងក្រោមនៅក្នុងនេះណាអញ្ចឹងដើម្បីគូវាបានទីមួយគឺយើងមើលទៅលើขนาดរូបភាពនៃកំប៉ុងហ្នឹងដែលមានទំហំ600គុណនឹង600 ចឹងយើងអាចចូលមើលពីខាងមុខហើយយើងចូលទៅក្នុង plan ហើយ plan របស់យើងយើងអាចបរលវាដើម្បីឲ្យវាមកបញ្ឆោតហើយយើងយកអក្សរហ្នឹងនៅកន្លែងហើយយើងអាចចូលទៅក្នុង display យើងសូវជីផ្ទាំងនេះមួយមកជា អឺ setting ជា setting ដើម្បីឲ្យវាឃើញរូបហ្នឹងដើម្បីវាឃើញរូបហ្នឹងបន្ទាប់មកយើងចូលមកក្នុងរូបនេះរបស់យើងយើងទាញតម្លាក់ចូលទៅក្នុងនេះរបស់យើងក្នុង material របស់យើងយើងយក okay មួយមកហើយមួយទៀតតកតងនឹងរូបនេះរូបនេះទំហំវាគឺកា ਰੇ ដែរអញ្ចឹងវាអត់បញ្ហាអីដែរយើងទាញវាតម្លាក់មកខាងនេះយើងយក yes មួយទៀតមកនៅក្នុងហ្នឹងនៅក្នុង អញ្ចឹងទីមួយលោកគ្រូទាញវាកំប៉ុងចូលទៅក្នុងផ្លង់របស់យើងបន្ទាប់មកលោកគ្រូអាចបង្វិលវាទាញវាមកខាងលើហើយរំកល់វាទៅខាងក្រោយនៅខាងណឹងខាងណឹងបន្ទាប់មកទៀតលោកគ្រូអាចបង្កើត plan មួយទៀតដែលយកទំហំវា400 400សង់ទីម៉ែត្រអញ្ចឹងក៏បានដែរបន្ទាប់មកចាំយើង scale ឬចា uh, Bond, ំយើង scale ទៅលើរូបរបស់យើងជាស្រ័យទាំងអស់គ្នាយើង slot កឬក៏យើងចូលមកកំណត់ຂະຫນາດឲ្យវានៅក្នុងនេះអញ្ចឹងយើងទាញវាមកខាងក្រោមមកមកក្រោមទាំងនោះ hai dân cầm nạp vi lãng cho đa là bầm Rồi, rối buồn rồi, thông bầm bánh nắng tập áo hai và viết coi dân dân buồn rối đại <laughs> chẳng dân bàn bàn vì hiện thông bếch nhưng do thầm bầm rồi ha Tì tăng mà tăng mà vì អញ្ចឹងយើង স্ ការក៏បានយើងឬក៏យើងដោខ្នាតនៅកន្លែងហ្នឹងក៏បានតែមិនតែជិះទូទៅយើងដោខ្នាតអឺអឺផ្លានខាងលើនេះមកដើម្បីឲ្យវាស៊ីទៅនឹងកាមនៃអឺអឺគំរោបកំប៉ុងរបស់យើងណានៅកន្លែងហ្នឹងអញ្ចឹងយើងសរែវាបែបហ្នឹងហើយយើងមូវាមកខាងលើដោយយើងសរែអានេះយក850ដូចគ្នាដែរដូចហ្នឹងណា ឬ <laughs> ក៏យើងយក820ហើយវាទូចពួកអីនេះវារៀងមើលទៅវារៀងនៅតែរៀងធំនេះកន្លងណាតាមបីត្រូវគឺយើងទាញតែមិនអាចវាចំកណ្ដាលហ្នឹងហើយអញ្ចឹងបើសិនយើងគិតថាវា្វិចវាត្រូវស្គនីឲ្យលោកគ្រូទាញនេះមកខាងនេះទៅខាងក្រោយមកនេះកន្លងណានេះកន្លងណាអញ្ចឹងក្នុងវីដេអូហ្នឹងលោកគ្រូស្លេសទៅម្ដងសិនហើយអឺ លោកគូរីវីយូ lang វិញតាកតងនឹងការគូកំប៉ុងហ្នឹងទី1គឺយើងត្រូវយល់ពីទម្រង់នៃកំប៉ុងហ្នឹងតើវាមានទម្រង់បែបម៉េចឬក៏កងរ៉បរបស់វានេះតើកងរ៉បរបស់វានេះវាមានកលាក់ឬក៏វាមានហ្វ្រេមយ៉ាងម៉េចនៅក្នុងហ្នឹងនៅក្នុងដែរហើយវាអាចពេលដែលយើងយកទៅដាក់ material យើងមាន material បែបអញ្ចឹងដែរណាគាត់ហើយអ្វីដែលសំខាន់គឺយើងត្រូវដឹងទំហំរូបភាពទំហំរូបភាពក្រៅដែលដាក់ mouse នៅលើហ្នឹងមកយើងឃើញ dimension តម្រងមេជា carat អញ្ចឹងយើងយកជា carat តើអានេះក៏ជា carat ដែរ carat ដែរអាហ្នឹងណាគាត់225ប៉ុន្តែ plan របស់យើងយើងមិនបាច់បង្កើតឲ្យត្រូវនឹង225គុនឲ្យ225ឬក៏600គុនឲ្យ600ទៅទាំងអស់ ឲ្យផ្ទៃកន្លែងកម្រប game នេះឲ្យវាស៊ីឡើងនេះនេះនេះឲ្យវាស៊ីឡើងនេះហើយយើងចាប់អូសវាចូលទៅក្នុង material មកមក material មកហើយយើងដាក់ yes មកឬក៏យើងដាក់ no ក៏បានដែរពេលដែលវាឃើញអាហ្នឹងក្នុងហ្នឹងអញ្ចឹងលោកគ្រូបញ្ចប់តែម្ដងហើយយើងជួបគ្នានៅវីដេអូបន្តទៀតលោកគ្រូនឹងបង្ហាញតកតងនឹងការគូអឺ កប៉ុងនឹងតែម្ដង